Hello សួស្តីអ្នកទាំងអស់គ្នាវិលជួបគ្នាជាមួយខ្ញុំបានម្ដងទៀតហើយថ្ងៃនេះអេដមីនសូមលើកយករឿងមួយមកធ្វើការសង្ខេបជូនបងប្អូនទស្សនាចំពោះរឿងមួយនេះគឺមានចំណងជើងថា New Lyric ដំណើរសាច់រឿងចង់និយាយពីស្ថានភាពរបស់គ្រួសារមួយឪពុកបានធ្វើពុតរស់នៅជាអ្នកក្រអស់រយៈពេល21ឆ្នាំចុងក្រោយតែពួកគេបានដឹងថាតាមពិតឪពុករបស់ពួកគេនឹងគឺជាមហាសេដ្ឋីមានទ្រព្យសម្បត្តិច្រើនខ្លាំងមែនទែនអញ្ចឹងហើយអ្នកទាំងអស់គ្នាច្បាស់ជាចង់ដឹងហើយថាតើដំណើរសាច់រឿងមួយនេះពិតជាល្អមើលប៉ុណ្ណាយើងមានតែទស្សនាទាំងអស់គ្នាយកតែម្ដងទៅបានចាប់បាននៃសាច់រឿងមកបង្ហាញពីក្មេងស្រីម្នាក់នាងនឹងគឺមានឈ្មោះថាធីការសពថ្ងៃធីការគឺជាសិស្សសិក្សាផ្នែក design គូប្លង់នៅក្នុងមហាវិទ្យាល័យមួយកន្លែងដោយសារតែធីការគឺជាសិស្សស្រីម្នាក់ដែលមកពីគ្រួសារដែលមានជីវភាពមិនសូវជាធូរធារនាងតែងតែត្រូវបានមិត្តភក្តិនៅក្នុងសាលារៀនដែលជាកូនអ្នកមាននឹងគឺតែងតែមើលងាយគ្រប់បែបគ្រប់យ៉ាងតែម្ដងចំណែកបរិបទម្នាក់នេះវិញគេនឹងគឺមានឈ្មោះថាដូតាគឺជាបងប្រុសរបស់នាងសិក្សាផ្នែកសិល្បៈក្តីសម័យរបស់គេចង់ខ្លាយជាអ្នកដឹកនាំសម្ដែងមួយដល់ល្បីឈ្មោះប្រចាំប្រទេសតែម្ដងចុងក្រោយគឺជាក្មេងប្រុសម្នាក់គេនឹងគឺមានឈ្មោះថាដតហើយក៏ត្រូវជាប្អូនប្រុសពៅរបស់ធីការផងដែរហើយសប្តាហ៍នេះដតកំពុងនៅរៀនថ្នាក់ទី6នៅឡើយទេទោះបីជាក្រុមគ្រួសាររបស់ពួកគេក្រយ៉ាងណាក៏ដោយបងប្អូនទាំង3នាក់នៅតែមានភាពសប្បាយរីករាយជាខ្លាំងពេលខ្លះបងប្អូនទាំង3នាក់បានបន្លំខ្លួនទៅចូលរួមមង្គលការអ្នកដែលអត់ស្គាល់អញ្ចឹងទៅដើម្បីបានញ៉ាំអាហារដែលព្រីព្រីហ៎ប៉ុន្តែថ្ងៃមួយពួកគេទាំង3នាក់ក៏បានកូនកំមុំកូនកន្លោះបានដឹងហើយក៏បានបណ្ដេញពួកគេឲ្យចេញពីកម្មវិធីមង្គលការរដ្ឋអញ្ញាញ៉ៃពេញនឹងបន្តមកទៀតនៅថ្ងៃមួយស្រាប់តែឪពុករបស់ពួកគេនឹងក៏បានស្លាប់បាត់បង់ជីវិតទៅបានធ្វើឲ្យគ្រួសារមួយនេះមានការពិបាកជាខ្លាំងដោយសារតែចំណូលគ្រប់គ្រងនៅក្នុងគ្រួសារគឺពឹងផ្អែកទៅលើឪពុកនៅពេលនេះឪពុកបានស្លាប់បាត់ទៅហើយអញ្ចឹងហើយក៏បានធ្វើឲ្យក្រុមគ្រួសារមួយនេះគ្មានចំណូលទៀតទេនៅពេលនេះធីការហើយនិងដូតាអ្នកនៅពេលនេះក៏បានសម្រេចចិត្តថានឹងឈប់រៀនដើម្បីទៅស្វែងរកការងារធ្វើយកប្រាក់មកគ្រប់គ្រងជីវភាពរបស់គ្រួសារមួយនេះបន្តទៀតប៉ុន្តែក៏ត្រូវបានបណ្ដាយរបស់ពួកគេបដិសេធដោយសារតែគាត់នឹងគឺបានសន្យាជាមួយនឹងប្តីរបស់ខ្លួនថាទោះបីជាយ៉ាងណាក៏ដោយដាច់ខាតត្រូវតែឲ្យកូនកូនរបស់ពួកគេរៀនឲ្យចប់ដើមចប់ចុងអញ្ចឹងទៅបន្តទៀតនៅថ្ងៃស្អែកឡើងស្រាប់តែមានលោកមេធាវីម្នាក់ហើយនិងនារីម្នាក់មួយផ្សេងទៀតដែលជាជំនួយការរបស់គាត់បានមកកាន់ផ្ទះរបស់ពួកគេដើម្បីបង្ហាញវីដេអូមួយដែលឪពុករបស់ពួកគេមុននឹងស្លាប់បានថតវីដេអូទុកនៅក្នុងវីដេអូមួយនេះផងដែរគាត់នឹងក៏បានបង្ហាញហើយនឹងបញ្ជាក់ពីក្តីស្រឡាញ់របស់ខ្លួនចំពោះគ្រួសារមួយនេះហើយចុងក្រោយគាត់នឹងក៏បានបញ្ជាក់ថាតាមពិតគាត់នឹងគឺជាកូនប្រុសរបស់មហាសេដ្ឋីម្នាក់ដែលមានទ្រព្យសម្បត្តិច្រើនខ្លាំងមែនទែននៅក្នុងប្រទេសមួយនេះរយៈពេល21ឆ្នាំហើយដែលគាត់បានធ្វើពុតរស់នៅជាអ្នកក្របែបនេះហើយចាប់តាំងពីពេលនេះតទៅគាត់នឹងប្រគល់ទ្រព្យសម្បត្តិទាំងអស់របស់ខ្លួនទៅឲ្យប្រពន្ធហើយនឹងកូនកូនរបស់ខ្លួនឲ្យរស់នៅបែបជាអ្នកមានតែម្ដងដំបូងឡើយពួកគេមិនជឿទេប៉ុន្តែនៅពេលពួកគេទៅធនាគារដើម្បីដកលុយស្រាប់តែពួកគេអាចដកលុយបានចំនួន50លានរូភីមិនតែប៉ុណ្ណោះប្រធានធនាគារក៏បានបញ្ជាក់ថាពួកគេអាចមកបើកលុយបានម្ដងទៀតបាននៅពេលដែលចាយលុយទាំងអស់នេះអស់បន្ទាប់ពីត្រឡប់ពីធនាគារភ្លាមពួកគេក៏បាននាំគ្នាទៅញ៉ាំអាហារនៅក្នុងភោជនីយដ្ឋានមួយកន្លែងដោយសារតែកន្លែងញ៉ាំអាហារធម្មតាវាពេញអត់ទៅហើយពួកគេក៏បានសម្រេចចិត្តយកបន្ទប់ VIP តែម្ដងនៅពេលនោះអ្នកទទួលភ្ញៀវបាននិយាយប្រាប់ពួកគេថាបន្ទប់ VIP តើមានគ្នាចំនួន5នាក់ទេពួកគេអាចញ៉ាំបានប៉ុន្តែចៃដន្យអីពួកគេមានគ្នាចំនួនតែ4នាក់ប៉ុណ្ណោះនៅពេលនោះពួកគេនឹងក៏បានសម្រេចចិត្តបើកបរិសុទ្ធម្នាក់ទៀតដែលជាអ្នកលោកការ៉ែមនៅខាងមុខភោជនីយដ្ឋានមួយហ្នឹងមកញ៉ាំជាមួយនឹងពួកគេទៅបន្ទាប់ពីញ៉ាំហើយហើយពួកគេនឹងក៏បានទៅផ្សារទំនើបដើម្បីទិញអីវ៉ាន់ថ្លៃថ្លៃដោយមិនបានខ្វល់ពីអ្វីទាំងអស់ថ្ងៃស្អែកឡើងយើងឃើញថាដនដេឥឡូវនេះនៅក្នុងសាលារៀនអ្នកណាក៏ចាប់អារម្មណ៍ទៅលើរូបគេផងដែរដោយសារតែឥឡូវនេះដនដេប្រើសិតតែរបស់ brand brand របស់ថ្លៃថ្លៃហ៎ចំណែកធីការឯនេះវិញយើងឃើញថាធីការនាងនឹងក៏មានមិត្តភក្តិដែលជាមនុស្សប្រុសម្នាក់ដែលមានឈ្មោះថាបាយូពួកគេទាំងពីរនាក់នឹងបានរាប់អានគ្នាសន្សំគ្នាខ្លាំងមែនទែនពីព្រោះតែឥឡូវនេះធីការនាងមានលុយច្រើនខ្លាំងណាស់នៅពេលដែលម៉ូតូរបស់បាយូខូចស្រាប់តែធីការក៏បានទិញម៉ូតូថ្មីដែលមានតម្លៃ19លានរូភីឲ្យបាយូតែម្ដងប៉ុន្តែនៅពេលដែលពួកគេទាំងពីរនាក់ត្រឡប់មកដល់ផ្ទះវិញស្រាប់តែបាយូក៏បានប្រគល់ម៉ូតូមួយគ្រឿងនេះទៅឲ្យធីការវិញដោយបាននិយាយប្រាប់ធីការថាគាត់មិនអាចទទួលយកម៉ូតូមួយនេះបានទេដោយសារតែម៉ូតូចាស់ពីមុនរបស់ខ្លួននឹងគាត់នឹងគឺបានខិតខំធ្វើការខ្លាំងណាស់ទម្រាំតែទិញវាបានអញ្ចឹងហើយគាត់មិនអាចបោះបង់ម៉ូតូវិញចាស់របស់ខ្លួនបែបនេះទេបន្តមកទៀតដោយសារតែការចាយវាខ្ជិះខ្ជាយមិនដឹងមុខមិនដឹងក្រោយលុយចំនួន50លានរូភីក៏បានអស់ទៅបន្តមកទៀតពួកគេនឹងក៏បានមកអង្គុយមើលវីដេអូដែលឪពុករបស់ខ្លួនបានថតទុកនឹងបន្តទៀតឪពុករបស់ពួកគេនឹងក៏បាននិយាយប្រាប់ថាពួកគេនឹងទទួលបានលុយចំនួន15ពលានរូភីបន្ថែមទៀតហើយលុយទាំងនេះគឺច្រើនខ្លាំងមែនទែនបន្តពីបើកលុយហើយពួកគេនឹងក៏បានសម្រេចចិត្តយកលុយទៅទិញផ្ទះដ៏ធំមួយដែលមានតម្លៃចំនួន8ពលានរូភីទៅទិញគ្រឿងសង្ហារឹមថ្លៃៗសម្បិតតែសន្តិសុខនៅក្នុងហាងដែលពួកគេទៅទិញគ្រឿងសង្ហារឹមហ្នឹងក៏ពួកគេទិញយ
យកមកផងដែរដើម្បីឲ្យមកធ្វើការនៅក្នុងផ្ទះរបស់ពួកគេតែម្ដងក្រោយមកទៀតពួកគេក៏បានទៅទិញឡានទំនើបគ្រប់គ្នាទោះបីជាពួកគេមិនទាន់ចេះបើកឡានក៏ដោយក៏ពួកគេទិញមកផងដែរសំខាន់គាត់ជួយសន្តិសុខមករុញឡានឲ្យគាត់ថែមទៀតចំណែកនៅក្នុងសាលារៀនវិញមិត្តភ័ក្តិរបស់ធីកាដែលធ្លាប់មើងងាយនាងពីមុនមកឥឡូវនេះពួកគេនឹងគឺបានមករួបអានចាត់ស្ដាប់ជាមួយនឹងធីកាវិញហើយក៏បានធ្វើឲ្យទំនាក់ទំនងរវាងមិត្តភ័ក្តិចាស់ចាស់ពីមុនរបស់នាងដែលពួកគេធ្លាប់រួបអានគ្នាដោយមិនបានគិតពីភាពមានក្រនឹងចាប់ផ្ដើមមានភាពប្រេះស្រាមជាមួយគ្នាបន្តិចម្ដងហើយដោយសារតែឥឡូវនេះធីកាចូលចិត្តតែដើរលេងជាមួយនឹងមិត្តភ័ក្តិដែលជាអ្នកមានមានតែបំណងហើយការសិក្សារបស់នាងក៏មានការធ្លាក់ចុះផងដែរអ្វីដែលរឿងសំខាន់ទៅទៀតនោះធីកានាងក៏ត្រូវមានឈ្មោះត្រៀមក្នុងការប្រឡងប្រកួតប្រជែងនៅក្នុងសាលារៀនផងដែរដើម្បីយកឈ្មោះទៅប្រឡងថ្នាក់អន្តរជាតិប៉ុន្តែឥឡូវនេះយើងមិនដឹងថាម៉េចមកទេដោយសារតែធីកាឥឡូវនេះមិនដូចជាធីកាពីមុនទេបាទចំណែកឯដូតាអានេះវិញដោយសារតែរូបគេឥឡូវនេះមានលុយច្រើនគេមិនខ្វល់ពីអ្វីទាំងអស់ដូតាក៏បានប្រើលុយរបស់ខ្លួនទៅជួលតារាសម្ដែងដែលមានតម្លៃថ្លៃថ្លៃមិនថាតម្លៃថ្លៃប៉ុណ្ណាទេគេនឹងហ៊ានឲ្យទាំងអស់សំខាន់ឲ្យតែយល់ព្រមមកសម្ដែងតាមអ្វីដែលរូបគេជាអ្នករៀបចំបើនិយាយអំពីម្ដាយរបស់ពួកគេវិញគាត់នឹងគឺតែងតែចំណាយលុយឲ្យអ្នកដែលលេងតន្ត្រីលេងភ្លេងនៅតាមដងផ្លូវដោយសារតែបែបនេះហើយគាត់នឹងគឺត្រូវបានស្ថានីយ៍ទូរទស្សន៍ថតបានយកមកផ្សព្វផ្សាយពេញទូរទស្សន៍ល្បីពេញមួយប្រទេសតែម្ដងដោយសារតែគាត់ចិត្តល្អចេះចែកចំណាយលុយទៅឲ្យអ្នកដែលក្រុមលេងភ្លេងនៅតាមផ្លូវហើយគាត់នឹងក៏បាននិយាយជ្រុលមាត់ថាគាត់នឹងត្រៀមខ្លួនចែកអំណោយដល់អ្នកក្រទៀតផងនិយាយអំពីធីកានេះវិញឥឡូវនេះនាងចេះដើរលេងយប់ចេះផឹកស្រាចំណាយឲ្យដូតាចេះតែចាយលុយទៅជួលតារាសម្ដែងទៅជួលកន្លែងសម្ដែងគ្រប់ឯគ្រប់យ៉ាងរហូតដល់ថ្ងៃមួយលោកមេតាវីនក៏បានមកដល់ផ្ទះរបស់ពួកគេម្ដងទៀតហើយដើម្បីបង្ហាញវីដេអូឪពុករបស់ពួកគេបន្តទៀតនៅពេលនោះឪពុករបស់ពួកគេក៏បាននិយាយប្រាប់ថាឥឡូវនេះលុយទាំងអស់របស់គាត់នឹងគឺត្រូវបានចាយអស់ហើយគឺគាត់មិនមានលុយសម្រាប់ប្រគល់ឲ្យពួកគេទៀតទេក៏បានធ្វើឲ្យដូតាគ្រាន់តែលើភ្លាមគេខឹងជាខ្លាំងពីព្រោះតែរូបគេពិតជាត្រូវការលុយច្រើនខ្លាំងមែនទែនដើម្បីឲ្យក្តីសម័យឬក៏ផែនការរបស់គេនឹងដំណើរការទៅមុខទៀតចំណែកមិត្តភ័ក្តិដែលជាកូនអ្នកមានតែងតែរាប់អានជាមួយគ្នាកន្លងមកឥឡូវនេះពួកគេចាប់ផ្ដើមដកខ្លួនចេញពីធីការម្ដងម្នាក់ហើយបាទចំណែកឯដូតានេះវិញគេនឹងក៏មានបញ្ហាចំពោះគម្រោងផែនការការសម្ដែងរបស់ពួកគេផងដែរដោយសារតែអត់មានលុយហើយបើយើងនិយាយពីដូតានេះវិញគេនឹងក៏មានអារម្មណ៍ថាឯកាជាខ្លាំងពីព្រោះតែឥឡូវនេះរូបគេអង្គុយញ៉ាំបាយតែម្នាក់ឯងយ៉ាងកំសត់ថ្ងៃមួយធីការក៏បានទៅលេងក្លឹបមួយកន្លែងជាមួយនឹងមិត្តភ័ក្តិដែលជាកូនអ្នកមាននៅពេលដែលនាងចូលទៅក្នុងបន្ទប់ទឹកធីការក៏បានលើមិត្តភ័ក្តិរបស់ខ្លួននិយាយពីនាងថាពីមុននាងខ្លួនជាសិស្សបកាជាសិស្សល្អប៉ុន្តែឥឡូវនេះនាងដើរលេងចូលក្លឹបផឹកស្រាអញ្ចឹងទៅក៏បានធ្វើឲ្យធីការមានការភ្ញាក់ខ្លួនឡើងវិញហើយនាងក៏បានសម្រេចចិត្តខកទៅកាន់មិត្តភ័ក្តិចាស់ៗរបស់ខ្លួននឹងបាននិយាយសុំទោសគ្រប់បែបគ្រប់យ៉ាងដែលនាងធ្លាប់ធ្វើខុសកន្លងមកឥឡូវនេះធីការក៏បានសម្រេចចិត្តថានាងនឹងខំរៀនដើម្បីត្រៀមខ្លួនប្រឡងប្រកួតប្រជែងនៅថ្ងៃខាងមុខរបស់សាលារៀនបន្តទៀតថ្ងៃប្រឡងប្រកួតប្រជែងសមត្ថភាពរបស់សាលារៀនក៏បានមកដល់ធីការក៏បានត្រៀមខ្លួនរួចជាស្រេចផងដែររីឯម្ដាយរបស់នាងនៅក្នុងផ្ទះអានេះវិញដោយសារតែគាត់បាននិយាយដាក់ទូរទស្សន៍ថាងនឹងចែកអំណោយទៅដល់អ្នកក្រអញ្ចឹងហើយឥឡូវនេះយើងឃើញថាមានមនុស្សជាច្រើនក៏បានមកដល់ផ្ទះរបស់គាត់តែម្ដងប៉ុន្តែគ្រប់យ៉ាងបានខ្លាចទៅជាអញ្ញែញ៉ៃពេញនឹងបាទមនុស្សបានរុញគ្នាដើម្បីដណ្ដើមយកអារបស់រៀងខ្លួនរហូតបានធ្វើឲ្យក្មេងប្រុសម្នាក់ដួលមានរបួសជាខ្លាំងដោយឃើញបែបនេះគាត់ក៏បានប្រញាប់ប្រញាល់យកក្មេងប្រុសម្នាក់នឹងទៅសង្គ្រោះនៅក្នុងមន្ទីរពេទ្យទៅបន្ទាប់ទៀតនៅកន្លែងប្រឡងរបស់ធីកាឯនេះវិញស្រាប់តែធីកាក៏ត្រូវបានប៉ូលីសមកចាប់ខ្លួនយកទៅសួរនាំផងដែរដោយសារតែមិត្តភ័ក្តិរបស់ធីកាដែលជាកូនអ្នកមានដើរលេងជាមួយគ្នានឹងបានប្រាប់ប្រាស់គ្រឿងញៀនប៉ូលីសក៏បានចាប់ធីកាយកទៅពិនិត្យទឹកនោមអញ្ចឹងទៅប៉ុន្តែសំណាងល្អខ្លាំងមែនទែនធីកាមិនមានសារធាតុញៀននៅក្នុងខ្លួនឡើយដូចនេះហើយធីកាក៏បានរួចខ្លួនទៅហើយពេលនេះពួកគេទាំងម្ដាយទាំងកូនចាប់ផ្ដើមមានអារម្មណ៍ថាពិបាកចិត្តជាខ្លាំងបន្តទៀតនៅយប់មួយស្រាប់តែមេធាវីក៏បានមកដល់ផ្ទះរបស់ពួកគេទៀតហើយហើយគាត់នឹងក៏បានយកបរិសម្នាក់ផ្សេងមួយទៀតមកជាមួយផងដែរដោយបានបញ្ជាក់ប្រាប់ថាបរិសម្នាក់នឹងគឺជាប្អូនប្រុសបង្កើតឪពុករបស់ពួកគេហើយពួកគេពិតជាមានការភ័យខ្លាចជាខ្លាំងពីព្រោះតែពីមុនមកពួកគេមិនបានដឹងថាឪពុករបស់ពួកគេមានប្អូនប្រុសម្នាក់ទៀតទេហើយគាត់មកនេះគឺដើម្បីមកទទួលយកទ្រព្យសម្បត្តិទាំងអស់ដែលពួកគេនៅសល់នឹងបដាយហើយនឹងកូននៅពេលនេះគឺគ្មានជម្រើសឡើយពួកគេដាច់ខាតត្រូវតែប្រគល់ទ្រព្យសម្បត្តិដែលនៅសល់ទៅកាន់បរិសម្នាក់នឹងទៅនៅពេលនេះទៅពួកគេបានដឹងថាទ្រព្យសម្បត្តិទាំងអស់នេះបានធ្វើឲ្យពួកគេមានក្តីសុខតែមួយផ្លែតប៉ុណ្ណោះជាពិសេសទៅទៀតដោយសារតែការចាយវាមិនបានកិតជីវិតហ៊ឺហាគ្រប់បែបគ្រប់យ៉ាងចុងក្រោយគ្មានសល់អ្វីទាំងអស់ហេតុដូចនេះហើយទៅពួកគេបានដឹងថាមានលុយតែមួយមុខគឺមិនប្រកាសថាធ្វើឲ្យជីវិតរបស់យើងមានក្តីសុខនោះទេរយៈពេលក្រោយមកពួកគេនឹងក៏បានសម្រេចចិត្តមករស់នៅក្នុងផ្ទះចាស់របស់ពួកគេពីមុនវិញចំណែកឯធីកាហើយនឹងបានយូរឥឡូវនេះគឺយើងគិតថាអ្នកនិពន្ធគឺបានស្រឡាញ់គ្នាហើយក៏បានត្រៀមខ្លួនក្នុងការរៀបការជាមួយគ្នាផងដែរដោយសារតែគាត់ស្រឡាញ់ធីកាដោយចិត្តស្មោះមិនបានស្រឡាញ់អំពីទ្រព្យសម្បត្តិរបស់នាងឡើយទោះបីជាក្រុមគ្រួសាររបស់ធីកាក្លៀកខ្លួនខ្លោយ៉ាងណាក៏ដោយក៏បានយូរនៅតែស្រឡាញ់ធីកាដដែលប៉ុន្តែមុននឹងសាច់រឿងមួយនេះត្រូវបានបញ្ចប់យើងគិតថាលោកមេធាវីក៏បានមកដល់ផ្ទះរបស់ពួកគេទៀតហើយបាទហើយគាត់នឹងក៏បានបង្ហាញវីដេអូមួយដែលជាវីដេអូចុងក្រោយឪពុករបស់ពួកគេលោកនឹងក៏បាននិយាយសុំទោសទៅកាន់កូនហើយនិងប្រពន្ធរបស់ខ្លួនដែលពួកគេធ្លាប់ជួបការលំបាកកន្លងមកចុងក្រោយគាត់នឹងក៏បាននិយាយប្រាប់ថាតាមពិតបរិសម្នាក់ដែលបាននិយាយប្រាប់ថាគឺជាប្អូនប្រុសរបស់គាត់នឹងគឺមិនមែនទេបរិសម្នាក់នឹងគឺជាមិត្តភក្តិល្អរបស់គាត់គ្រប់យ៉ាងគឺជាការរៀបចំរបស់គាត់ទាំងអស់មានន័យថាទ្រព្យសម្បត្តិរបស់គាត់គឺមិនទាន់អស់ទេ
គាត់នឹងគឺគ្រាន់តែចង់បង្រៀនមេរៀនទៅដល់គ្រូសាស្ត្ររបស់ខ្លួនតែប៉ុណ្ណោះបើសិនជាយើងមានលុយច្រើនជីវិតរបស់មនុស្សយើងនឹងមានភាពលោកលន់កាន់តែច្រើនឡើងហើយទំនាក់ទំនងពិតប្រាកដគឺពិបាករកខ្លាំងណាស់នៅពេលដែលយើងមានទ្រព្យសម្បត្តិច្រើនភាគច្រើនពួកគេរាប់អានយើងគ្រាន់តែចង់បានផលប្រយោជន៍ពីយើងតែប៉ុណ្ណោះហើយនឹងឯអ្នកទាំងអស់គ្នាអត់មានតែប៉ុណ្្នឹងទេនៅថ្ងៃនេះហើយយកយ៉ាងណាដែរចំពោះរឿងមួយនេះឲ្យបញ្ចេញអារម្មណ៍អ្នកទាំងអស់គ្នាបាននៅខាងក្រោមគណៈនេះខ្ញុំបាទរំដួលមកវិញសូមលាអ្នកទាំងអស់គ្នាសិនហើយជួបគ្នានៅរឿងក្រោយទៀតបាយបាយ